សូមស្វាគមន៍មកកាន់នឹងពាក្យអត្ថបទរៀនភាសាថៃថ្ងៃនេះសូមយកមេរៀនមួយដើម្បីសិក្សាពីភាសាថៃគឺអំពីស្នេហាអញ្ចឹងពាក្យទី1ខ្ញុំចង់បង្ហាញគឺពាក្យថាស្នេហាអញ្ចឹងពាក្យថាស្នេហាក្នុងភាសាថៃអានថាខំរ៉ាក់ភាសាអង់គ្លេសមានន័យថា love expression ទី1អានេះអានថារាក់ស្រឡាញ់ love រាក់មាតស្រឡាញ់ខ្លាំង love so much ភីរាក់ណងភីរាក់ណងបងស្រឡាញ់អូន I love you ធីរាក់បងស្រឡាញ់ឬក៏អូនស្រឡាញ់មាន honey ភីរាក់នូមៃភីរាក់នូមៃបងស្រឡាញ់អូនទេ Do you love me ភីរាក់នូខណាត់ណៃភីរាក់នូខណាត់ណៃបងស្រឡាញ់អូនប៉ុណ្ណា How much do you love me ភីគិតថឹងធើមកភីគិតថឹងធើមកបងនឹកអូនណា I really miss you sorryพี่ขาดเธอไม่ได้นะพี่ขาดเธอไม่ได้นะบอกมันไอ้ขวาโอนบ้านเป็น I cannot live without you ไม่รู้ว่าจะอยู่ยังไงถ้าไม่มีเธอไม่รู้ว่าจะอยู่ยังไงถ้าไม่มีเธอบอกมันดังถ้ารู้อย่างนะบักเมียนโอน I don't know how to live without youសូមអរគុណសម្រាប់ការតាមដានទស្សនានៅក្នុងវីដេអូសិក្សាភាសាថៃបើលោកអ្នកពេញចិត្តតាមដានវីដេអូដើម្បីសិក្សាភាសាថៃបន្តនោះគ្រាន់តែចុចពាក្យ Subscribe នៅពីក្រោមទៅលោកអ្នកនឹងតាមដានវីដេអូថ្មីៗល្អៗនិយាយពីការសិក្សាភាសាថៃសូមអរគុណច្រើន